កេងទៅណាកូនណាចាំមកឈៀងពេកូនគេងលក់ហើយអូននៅទេបងអូនទៅដាក់ឲ្យគេងមិញហ្នឹងបាញ់ជីឈ្មោះសូមអញ្ជើញទៅផ្ទះគាត់ឲ្យត្រូវគំរំលងបើឃើញវ៉ាកៅកំពុងធ្វើអីហ្នឹងក្មួយចាមីងខ្ញុំកំពុងលួងកូនឲ្យគេងមកមីងអញ្ជើញអង្គុយលេងសិនហើយអូនអាយុបានប្រហែលខែហើយក្មួយចាបាន2ខែហើយមីងនិយាយអញ្ចឹងវ៉ាតាំងពីរៀបការជាមួយកៅហើយមករស់នៅក្នុងឃុំហ្នឹងមានបានចោះឈ្មោះបោះឆ្នោតហើយឬនៅចោះឈ្មោះបោះឆ្នោតចោះទៅអីមីងបើខ្ញុំធ្លាប់ចោះរួចហើយហ្នឹងបើវ៉ាធ្លាប់ចោះឈ្មោះបោះឆ្នោតរួចហើយវ៉ាអាចផ្ទេរឈ្មោះបោះឆ្នោតមកឃុំនេះក៏បានដែរព្រោះកាលមុនរៀបការឈ្មោះរបស់វ៉ានៅក្នុងឃុំចាស់បើមិនអញ្ចឹងទេដល់ឆ្នាំដែលមានការបោះឆ្នោតវ៉ាត្រូវទៅបោះឆ្នោតនៅឃុំចាស់ហើយអូប៉ុន្មានហើយមីងខ្ញុំមកបាននឹកឃើញដល់ចំណុចនេះសោះចុះបើចង់សុំផ្ទេរឈ្មោះបោះឆ្នោតមកឃុំថ្មីយើងត្រូវធ្វើម៉េចខ្លះទៅមីងវ៉ាត្រូវយកសភៅស្នាក់នៅច្បាប់ដើមឬសភៅគ្រួសារច្បាប់ដើមរួមជាមួយនឹងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរប្រភេទថ្មីដែលមានសពលភាពទៅជួបក្រុមចោះឈ្មោះបោះឆ្នោតដើម្បីសុំផ្ទេរឈ្មោះបោះឆ្នោតមកឃុំថ្មីបានមីងបងបងប្រញាប់យកឯកសារទៅជួបក្រុមចោះឈ្មោះបោះឆ្នោតទៅនឹងហើយអូនអូមែនហើយមីងភ្លេចប្រាប់កាលបរិច្ឆេទនៃការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំនឹងមានរយៈពេលតែ16ថ្ងៃប៉ុណ្ណោះគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2024បាទអរគុណមីងខ្ញុំនឹងប្រញាប់ទៅឲ្យទាន់ពេលកំណត់អរគុណច្រើនណាស់មីងដែលបានផ្ដល់ព័ត៌មាននេះដល់ពួកខ្ញុំមិនអីទេក្មួយអញ្ចឹងមីងគិតលាទៅវិញហើយណាចាមីងអរគុណមីងថាមកលេងចឹងឥឡូវចៅគេងលក់បាត់